សូមគោរពជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូនទាំងអស់គ្នាសុខសប្បាយបាទថ្ងៃនេះជាភិក្ខុចុងក្រោយនៅក្នុងមេរៀនរបស់ខ្ញុំដែលនិយាយអំពីសមរភូមិនៃគំនិតរបស់យើងបាទជាភិក្ខុទី6ភិក្ខុចុងក្រោយគឺនិយាយអំពីការបំផ្លាញអំពើបាបចោលទាំងស្រុងតែម្ដងបាទដើម្បីកុំឲ្យវាវិលមករឿងយើងវិលមកធ្វើបាបយើងយើងត្រូវតែបំផ្លាញវាចោលទាំងស្រុងអំពើបាបកើតឡើងមកពីការដែលមនុស្សបានធ្វើជឿរើសធ្វើប្រឆាំងជាមួយនឹងព្រះជាម្ចាស់ហើយប្រឆាំងជាមួយអ្នកដែលមានសិទ្ធិអំណាចនៅក្នុងជីវិតរបស់គាត់ហើយគាត់ធ្វើទៅហើយអំពើបាបនោះវាមានអត្តពលបាទពីមួយចំនួនរហូតដល់មួយចំនួននៅក្នុងរឿងនឹងគឺនិយាយអំពីបារោះម្នាក់គាត់ឈ្មោះហាំឈ្មោះហាំគាត់ជាកូនរបស់លោកណូអេគឺនៅពេលដែលលោកណូអេគាត់បានស្រវឹងស្រាបាទមានពេលមួយនោះគឺគាត់ប្រសាទំពាំងបាយជូរដោយសារបរិយាកាសនៅលើផែនដីមានការផ្លាស់ប្រែហើយគាត់ប្រសាពីមុនមកអត់អីទេស្រាប់តែប្រសាទឹកទំពាំងបាយជូរនោះវាទៅជាស្រវឹងគេទៅយូរស្វងទៅវារបូតខោរបូតអាវអស់ទៅណាឪពុកហ្នឹងស្រាប់តែហាំចូលទៅដល់សោះមើលឪរបស់យើងទៅប្រាប់បងប្អូនគាត់មើលឪរបស់យើងឡើងរបូតខោរបូតអាវអស់លីហ្នឹងហើយអញ្ចឹងបងប្អូនគាត់ប្រមាណអ្នកទៀតគាត់នៅលឺអញ្ចឹងគឺគាត់យកឲ្យវាយវ៉ាន់ដូចជាខោអាវឯផ្សេងផ្សេងមកយកមកគឺដើរថយក្រោយដើម្បីយកអាវយកអីហ្នឹងយកទៅគ្របលើគេខ្មាស់របស់ឪពុករបស់គាត់ប៉ុន្តែរីឯហាំវិញគឺគាត់ត្រូវបណ្ដាសាដោយសារតែគាត់បានជ្រើសរើសមិនបានផ្ដល់កិត្តិយសដល់ឪពុកម្ដាយរបស់គាត់អ្នកដែលជឿទៅដល់ព្រះជាអម្ចាស់យេស៊ូវគ្រីស្ទគឺព្រះអង្គជំរុញឲ្យមនុស្សត្រូវផ្ដល់កិត្តិយសផ្ដល់គុណតម្លៃគោរពដល់មាតាបិតារបស់គេអញ្ចឹងលោកអ្នកបងប្អូនអ្នកខ្ញុំយើងត្រូវតែផ្ដល់កិត្តិយសដល់ឪពុកម្ដាយរបស់យើងគឺមិនត្រូវលោកអ្នកបងប្អូនមិនត្រូវចែករំលែកនៃភាពអាម៉ាស់ណាមួយរបស់ឪពុកម្ដាយរបស់យើងទៅដល់មនុស្សដទៃទៀតនោះឡើយអញ្ចឹងគឺទឹកដីដែលហាំគាត់រស់នៅឈ្មោះថាទឹកដីកាណានក្រោយមកព្រះជាម្ចាស់បានឲ្យកូនចៅអ៊ីស្រាអែលទៅយកទឹកដីហ្នឹងហើយជាទឹកដីនៅដែលជាអំពើបាបអញ្ចឹងនៅពេលកូនចៅអ៊ីសរ៉ាអែលទៅដល់នៅក្នុងព្រះគម្ពីរទុតិយកថាជំពូកទី20ខ16ទៅដល់18បានចែងថារីឯក្រុមរបស់ជាតិសាសទាំងឡាយដែលព្រះជាម្ចាស់ជាព្រះរបស់អ្នកប្រគល់មកក្នុងកណ្ដាប់ដីអ្នកជាគេមរតកអ្នកមិនត្រូវទុកជីវិតឲ្យនរណាម្នាក់សោះឡើយចង់និយាយថាអ្នកដែលនាំគេឲ្យទៅប្រព្រឹត្តអំពើបាបមនុស្សអាក្រក់អស់ទាំងហ្នឹងគឺគាត់ឈប់កែហើយគឺព្រះអង្គចង់កាត់ផ្ដាច់ឲ្យកាត់ផ្ដាច់របៀបរបស់គេកុំឲ្យបន្តចំនួនតទៅមុខទៀតមិនត្រូវបញ្ជូនអំពើបាបឲ្យគេទៅធ្វើការអាក្រក់ហ្នឹងតទៅមុខទៀតទេខទី17ថាមិនត្រូវគឺត្រូវបាទសំទោសគឺត្រូវបំផ្លាញជនជាតិហេតជនជាតិអាម៉ូរីជនជាតិកាណានជនជាតិពេរេស៊ីតជនជាតិហេវីនិងជនជាតិយេប៊ូសថ្វាយផ្ដាច់ដល់ព្រះម្ចាស់ជាព្រះរបស់អ្នកស្របតាមព្រះបន្ទូលដែលព្រះអង្គបានបង្គាប់ទុកចង់និយាយថាបំផ្លាញបំផ្លាញអស់លីងហ្មងកុំឲ្យទុកឲ្យសល់ឲ្យទាល់តែសោះអ្នកដែលនាំគេទៅប្រព្រឹត្តអំពើបាបនាំគេទៅប្រព្រឹត្តអំពើអាក្រក់នាំគេធ្វើឲ្យផ្ដល់នៅភាពអាម៉ាស់ដល់ឪពុកម្ដាយដល់អ្នកមានគុណគឺថាមិនឲ្យអ្នកនឹងរស់នៅដើម្បីបង្កើតភាពគេហៅថាដែលជាអំពើបាបពីមួយចំនួនបន្តទៅមួយចំនួនទេធ្វើដូច្នេះខទី18ពួកគេនឹងបង្រៀនអ្នករាល់គ្នាបើសិនជាយើងមិនបំផ្លាញចោលអស់ទេពួកគេនឹងបង្រៀនអ្នករាល់គ្នាឲ្យប្រព្រឹត្តអំពើគួរស្អប់ខ្ពើមណាស់ព្រះអង្គស្អប់អំពើគួរស្អប់ខ្ពើមឲ្យប្រព្រឹត្តអំពើគួរស្អប់ខ្ពើមដែលពួកគេធ្លាប់ប្រព្រឹត្តចំពោះព្រះរបស់ខ្លួនជាអំពើបាបទាស់នឹងព្រះម្ចាស់
ជាព្រះរបស់អ្នករាល់គ្នាអញ្ចឹងអស់លោកអ្នកបងប្អូនទាំងអស់គ្នាព្រះជាអម្ចាស់ដែលជាព្រះរបស់យើងគឺទ្រង់ប្រទានគេមរតកដែលជាចំណែករបស់លោកអ្នកបងប្អូននិងខ្ញុំគឺព្រះអង្គមានគ្រប់គ្នាគឺមានទឹកដីសន្យាសម្រាប់ជីវិតរបស់លោកអ្នកបងប្អូនហើយនិងខ្ញុំគ្រប់គ្នាក៏ប៉ុន្តែលោកអ្នកបងប្អូនហើយខ្ញុំត្រូវតែធ្វើកិច្ចការ3យ៉ាងកិច្ចការទី1ដើម្បីធ្វើដំណើរឆ្ពោះទៅកាន់ទឹកដីដែលព្រះអង្គបានរៀបចំជាទឹកដីសន្យានោះចំណុចទី1យើងបន្តជ្រើសរើសសម្រេចចិត្តដើរលើផ្លូវថ្មីជារៀងរាល់ថ្ងៃជាផ្លូវដែលយើងថ្វាយជីវិតរបស់យើងទាំងស្រុងទៅដល់ព្រះអង្គបន្ទាប់យើងជឿទៅដល់ព្រះជាម្ចាស់អម្ចាស់ថ្វាយទាំងស្រុងអត់មានទុកកន្លែងទៅណាទេថ្វាយផ្ដាច់ទៅដល់ព្រះអង្គជាជីវិតថ្មីដែលនាំដឹកនាំទៅដោយព្រះជាម្ចាស់យេស៊ូវគ្រីស្ទអនុញ្ញាតឲ្យព្រះអង្គបានដឹកនាំលោកអ្នកបងប្អូនជឿរឹសជារៀងរាល់ថ្ងៃខ្ញុំត្រូវតែដើរតាមផ្លូវរបស់ព្រះជាម្ចាស់ត្រូវតែដើរតាមរបៀបដឹកនាំរបស់ព្រះអង្គព្រះគម្ពីរហៅថាជាជីវិតថ្មីនៅក្នុងព្រះគ្រីស្ទមានព្រះគ្រីស្ទជាព្រះហើយដែលដឹកនាំលោកអ្នកបងប្អូនខ្ញុំលោកអ្នកបងប្អូនខ្ញុំជាអ្នកដើរតាមចំណុចទី2គឺត្រូវតែបំផ្លាញអំពើបាបនិងទម្លាប់អាក្រក់ពីអតីតកាលរបស់លោកអ្នកបងប្អូនចោលឲ្យអស់កូនចៅដែលរស់នៅលើទឹកដីកាណានជាកូនចៅរបស់លោកហាមគាត់បានប្រព្រឹត្តអំពើបាបទោះប្រឆាំងជាមួយព្រះអង្គព្រះអង្គថាបំផ្លាញចោលឲ្យអស់ចឹងគឺបើនិយាយពីជីវិតរបស់យើងម្នាក់ម្នាក់លោកអ្នកបងប្អូនខ្ញុំម្នាក់ម្នាក់គឺយើងមានជីវិតចាស់លំអានចាស់របៀបចាស់របៀបថ្មីនេះគឺប្រងឲ្យយើងបំផ្លាញអំពើបាបនឹងចោលទាំងស្រុងតែម្ដងកុំស្ដាយកុំស្រណោះទៅឆ្កាងនៅទម្លាប់ចាស់និងអត្តចរិតចាស់របស់យើងនៅលើជាឆ្កាងរបស់ព្រះគ្រីស្ទពេលខ្លះទម្លាប់ចាស់បានវិលមកអំពើបាបចាស់បានវិលមករំលឹកឲ្យយើងចង់ទៅធ្វើវាក៏ប៉ុន្តែលោកអ្នកបងប្អូនខ្ញុំត្រូវតែជ្រើសរើសតែអត់ទេយើងយកវាទៅឆ្កាងបំណងដែលនាំឲ្យយើងទៅប្រព្រឹត្តអំពើបាបថាព្រះគ្រីស្ទសូមជួយឲ្យទូបង្គំមានកម្លាំងសូមឆ្កាងពាក្យថាឆ្កាងឲ្យវាស្លាប់នៅលើជាឆ្កាងឲ្យវាស្លាប់នៅលើជាឆ្កាងហើយឲ្យអត្តចរិតថ្មីដែលមកពីព្រះគ្រីស្ទបានបំពេញដល់លោកអ្នកបងប្អូនខ្ញុំគឺសម្រាប់ចោលទាំងស្រុងតែម្ដងកុំឲ្យវានៅសល់ឲ្យសោះកុំឲ្យវានៅសល់ឲ្យសោះត្រូវតែសម្រាប់ចោលទាំងស្រុងពេលនោះលោកអ្នកបងប្អូនមិនជាប់ចំពាក់ជាមួយនឹងវាជាមួយនឹងវាទៀតចំណុចទី3ដើម្បីធ្វើដំណើរឆ្ពោះទៅទទួលគេមរតកដែលមកពីព្រះជាម្ចាស់លោកអ្នកបងប្អូនកុំស្ដាយក្រោយដោយចង់ថយក្រោយឲ្យសោះកុំស្ដាយក្រោយក៏ប៉ុន្តែលោកអ្នកបងត្រូវដុតចោលនៅមធ្យោបាយដែលនាំឲ្យលោកអ្នកបងថយក្រោយអ្វីដែលជារឿងចម្ពាក់ចម្ពិនរបស់របរដែលជារឿងចម្ពាក់ចម្ពិនដែលនាំលោកអ្នកបងទៅជីវិតចាស់ទៅប្រព្រឹត្តអំពើបាបទៅធ្វើកិច្ចការអាក្រក់គឺបំផ្លាញវាចោលភាសាអង់គ្លេសគេថា burn the ship យើងធ្វើដំណើរនាវាដែលនាំយើងទៅដល់កន្លែងទៅនោះស្អាប់យើងអត់ចង់បកតក្រោយទេយើងចង់ធ្វើដំណើរតទៅមុខទៀតចង់និយាយថាកប៉ាល់មួយហ្នឹងគឺយើងនិយាយថាទៅក្រោយវាអាចអត់ល្អទៅមុខវាអាចល្អជាងជាងបិទផ្លូវចាស់បិទផ្លូវចាស់យើងមិនចង់ដើរទៅតាមផ្លូវចាស់ទេលោកអ្នកបងប្អូនកិច្ចការនេះត្រូវតែធ្វើជារៀងរាល់ថ្ងៃដើម្បីឲ្យលោកអ្នកបងប្អូនបន្តដំណើរតទៅមុខទៀតដូចមេរៀនកាលពីលើកមុនថាបន្តដំណើរកុំឈប់នៅត្រឹមហ្នឹងមករៀនចុងក្រោយនេះគឺបំផ្លាញរាល់ទាំងអំពើបាបទាំងអស់ឲ្យចោលបាទនេះធ្វើម៉េចពេលខ្លះយើងបំផ្លាញអត់ដល់បន្តបំផ្លាញឲ្យទាល់តែអស់លោកអ្នកបងប្អូនព្រះអង្គស្រឡាញ់លោកអ្នកបងប្អូនទាំងអស់គ្នានៅសប្តាហ៍ក្រោយខ្ញុំនឹងណែនាំលោកអ្នកបងប្អូនចូលទៅកាន់របៀបដែលអធិដ្ឋានទៅកាន់ព្រះជាម្ចាស់សូមចាំតាមដានទាំងអស់គ្នាសូមព្រះជាអម្ចាស់ប្រទានពរសូមឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាបានមានកម្លាំងដើម្បីយកជ័យជំនះទៅលើសមរភូមិទាំងឡាយនៃគំនិតដែលលួងលោមណែនាំលោកអ្នកបងប្អូនឲ្យចេញពីផ្លូវ
របស់ព្រះជាអម្ចាស់ព្រះអង្គទូបង្គំសូមយាងទ្រង់ព្រះអង្គឲ្យផ្ដល់កម្លាំងដល់បងប្អូនប្រុសស្រីរបស់ទូបង្គំទាំងអស់គ្នាឲ្យគាត់ឈ្នះទៅលើចិត្តនិងគំនិតទាំងឡាយណាដែលនាំគាត់ទៅប្រព្រឹត្តអំពើបាបនាំគាត់ឲ្យទៅសៅហ្មងនាំគាត់ឲ្យទៅថោកទាបសូមឲ្យបងប្អូនរបស់ទូបង្គំបានងាយនឹងមើលឃើញហើយចាប់វាជាប់បំផ្លាញវាចោលហើយដើម្បីរស់នៅក្នុងជីវិតថ្មីនៅក្នុងព្រះគ្រីស្ទឲ្យខាងតែបានក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន